សូមអនុមោទនាស្ដាប់នៅព្រះធម៌ដូចតទៅនៅក្នុងពេលនេះជាថ្ងៃរសៀល7រួចខែជេឆ្នាំមមីកត្វាស័កពុទ្ធសករាជ2586នៅក្នុងពុទ្ធកំណត់ព្រះមហាវិរៈនៃប្រទេសកម្ពុជាគឺជាសម័យដែលពុទ្ធបរិស័ទបង្អើបចិត្តដាក់នៅព្រះធម៌អញ្ចឹងយើងកុំឲ្យចោលកម្មវិធីចាស់ពីយើងអង្គុយសមាធិណាអង្គុយសមាធិតោះតាប់តាមគុយសមាធិគុយបដាដាក់បដាណាអង្គុយពេនភ្នែកពេនភ្នែកណាតាំងប្រកាន់សំភ័យអត់អង្គុយពេនភ្នែកសង្កល់ជើងឆ្វេងជើងស្ដាំជើងជើងឆ្វេងណាជើងឆ្វេងជើងស្ដាំជើងជើងឆ្វេងតម្កល់កាយឲ្យត្រង់ណាហ្នឹងហើយថាយើងគុយសមាធិបដាដាក់បដាហ្នឹងតើខ້ອຍអមើលជើងជើងតលាយតលាយបន្តិចមកណែធ្វើសមាធិនឹងបានបន់ច្រើនណាស់ណាស់បានបន់ច្រើនណាស់ទេសនាថ្ងៃមុនបច្ចៈមតាហើយបានបន់ច្រើនជាងបន់រតីយើងធ្វើទៀនណាស់បានបន់មួយមួយឲ្យបានមួយចានបានបន់មកដល់ធ្វើសិលចំណែនព្រោះថាសិលបានណាមួយបានបន់មួយមួយនេះដល់បន់តាមពីសមាធិនេះដង្ហើមចូលមួយបានបន់4មក4បន់នោះមើលទៀនណាយើងធ្វើទៅពេលណាយើងឲ្យទៅចេតនាបន់មួយធ្វើសិលវិរតិចេតនា5បន់5ដល់ឡែកជាវិញ្ញាណកម្មនេះដង្ហើមចូលដង្ហើមចេញគាត់បើដង្ហើមចូលមួយបានបិណ្ឌដល់ទៅ4បិណ្ឌលើសពីទៀនទៅ3ហើយក្នុងបិណ្ឌ4ហ្នឹងបិណ្ឌ1មានអានិសង្ស5 5បិណ្ឌដល់20ណាដល់ដង្ហើមចូលបានបិណ្ឌ4បានអានិសង្ស20ហើយដល់ដង្ហើមចេញវិញមួយទៀតបានបិណ្ឌ4បានអានិសង្ស20ក៏ទេគាត់ដល់ដង្ហើមចូលនឹងចេញបានបិណ្ឌដល់ទៅបានអានសម្មត80បានបន់ច្រើនណាស់នៅរឿងធៀបនៀតកម្មហ្នឹងទុកឲ្យធ្វើ15នាទីក្តី10នាទីក្តី5នាទីក្តីដឹងតែបានបន់ពេញវិញមកអញ្ចឹងបានជាអ្នកដែលធ្វើសមាធិអ្នកហ្នឹងកាត់ចិត្តកាត់បន្ថយចិត្តអត់ដឹងខ្លួនទេកំណត់ត្រូវកើត100ចិត្តទៀតធ្វើសមាធិចាប់តែនៅតែមួយចិត្តទៀតទៅពីម្ដងហើយមានបណ្ឌិតសម្បងទីទេដែលកាត់កម្មពីវរិយឆាប់ដាច់ឆ្លាស់ណាកាត់ដាច់ងងណាបោះសត្វណា
ចឹងយើងរៀនបាទធ្វើតាមអាត្មាណាធ្វើតាមសង្ឃណាប្រមូលចិត្តដាក់ក្នុងទ្រូងនិតបង្ហើមចេញចូលចូលដឹងចេញដឹងនេះណានេះសតិយើងណាយកទៅតម្កល់ក្នុងទ្រូងក្នុងពោះណោះពេលណាដកដង្ហើមចូលណាដឹងទៅចូលពេលដកដង្ហើមចេញមកដឹងទៅចេញណារៀនសមាធិបន្តិចសិនសូមដាក់ពោះនឹងស្វែងស្នេហ៍កុំឡើងលើមកស្មារតីស្នេហ៍មកមកណាអាស្វែងស្នេហ៍អត់ប្រហែលចូលដឹងតែដឹងស្មារតីយើងគឺប្រំព្រៀបតែដឹងនឹងហើមចូលនឹងដង្ហើមចេញតែម្យ៉ាងនេះអត់មានទៅចូលបលៃអីអីឈប់នឹកអីណានេះអូរឿងអរុខរៈទេស្ដាប្រអិនប្រគំប្រយមបកាលប្រអិនធារាធារាជាណាតម្រុំកម្មវិកោក្នុងហានផ្សេងចូលហ្នឹងណានឹងបានទៅជាសាវកសារតាប្រដមានអភិដង្ហើមចេញដឹងចូលដឹងចេញដឹងចូលដឹងដល់ដង្ហើមចូលមួយបានបន4អានកម្មបន1មានដល់ទៅ5 5បន10 20ដល់ដង្ហើមចូលមួយបានបន4បានអានកម្ម20ដល់ដង្ហើមចេញមួយបានបន4បានអានកម្ម20បានដង្ហើមចូលចឹងបានតាំង80ណាមួយដង្ហើមចូលមួយដង្ហើមចឹងបានបន40បានអានតាំង80អញ្ចឹងពេលថាបានបន4តាមរយៈអីតាមរយៈអតិបត្តិធម៌ព្រោះបុគ្គលដែលដង្ហើមចូលហ្នឹងគឺមានឆន្ទៈផងវិរិយៈផងចិត្តៈផងវិមង្សាផងជាតែឆន្ទៈឆន្ទៈបានតែជាប់ចង្កាក់នៅក្នុងដង្ហើមចេញចូលប្រុងព្រៀបចូលចិត្តរលឹកដង្ហើមចេញចូលពាក្យថាវិរិយៈតាមដានដង្ហើមចេញចូលពាក្យថាចិត្តៈគឺប្រមូលចិត្តដឹងដង្ហើមចេញចូលពាក្យថាវិមង្សាថែទាំចិត្តរលឹកដង្ហើមចេញចូលនេះនេះបានបន4ជាមានដង្ហើមចូលមួយបានបន4ហើយដល់ដង្ហើមចេញមកបានបន4ហើយពេលថាអានិសង្ខបន1មានអានិសង្ខ5អាយុវណ្ណៈសុខៈបលៈបដិឆេណៈអាយុជាង100នៃឆ្នាំនេះព្រះបណ្ដាញថាមានពិខុសទាំងឡាយបុគ្គលណាមួយចាំបានអាយុវែងជាងកាត់ឬស្មើនឹងកាត់ឬចិត្តដល់កាត់លើអំពីកម្មអ្នកទាំងឡាយក៏បែរចម្រើនអតិបត្តិធម៌ឆន្ទៈវិរិយៈចិត្តៈវិមង្សាបុគ្គលណាបានចម្រើនដង្ហើមចេញចូលមានឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាបុគ្គលនឹងឯងអាចបន្តអាយុឲ្យរស់ដល់ទៅកាត់លើអំពីកម្មនេះនេះបាទប៉ុណ្ណឹងណាចាំបានថាមនុស្សត្រូវអាយុខ្លីត្រូវស្លាប់ពីក្មេងពេញកំងស្លាប់កូនមួយស្លាប់បីចាស់ស្លាប់ថាស្លាប់ហុកអត់ស្លាប់ទេតែពេលចម្រើនកម្មខានហ្នឹងអាយុឡើងសិតតែ90 100 120ណាបានលើថាកាត់កម្មពីអាយុខ្លីដាច់ឆ្លាក់តែសារពីនិយកម្មហ្នឹងអាយុវណ្ណៈ
ធម៌សម្បល់ល្អនេះអ្នកចម្រើនកម្មឋានសម្បល់ឆវីវណ្ណៈសម្បល់ថ្ងៃឡើងលឿនខៀវស្អាតស្រស់ត្រឡះណាសាច់ឡើងខោមើលទៅទៅយ៉ាងណាណាឲ្យតែចម្រើនកម្មឋានសាច់ឡើងខោស្អាតណាហើយបើទៅកាយទេវតាវិញមិនមានណាល្អជាងនេះល្អលេខ1ហ្មងនៅនោះបើកើតជាមនុស្សក៏ល្អកើតជាទេវតាក៏ល្អពណ៌សម្បល់ថ្ងៃនឹងល្អបើសេះសេះវិញមិនបាច់រកមកថៃមកផាត់ខែនខយគេនេះវាល្អស្អាតហើយនឹងអុយបែរគេលិកគេលិកឯងអស់នេះនឹងបំភីគេមានសមាធិចិនគេមាននេះឆន្ទៈវិរិយៈចិត្តមិនមានស្ថានសុខៈអាភិតអត្តមានពលមានតែចំណធម៌ទៅជារូបសុខភាពល្អប្រាជ្ញាឆ្លាតយើងໄວឆ្លាតគណិតនេះសុខៈពលៈកម្លាំងវាទៅឲ្យហត់មានកម្លាំងកាយពលកម្លាំងខ្លាំងប្រតិញ្ញាប្រាជ្ញាយើងໄວចាក់ឆ្លុះឯតាមនឹងមនុស្សនឹងហៅចេះនិយាយចេះស្ដីអត់គួរក្នុងចិត្តយើងល្ងង់ដល់ពេលស្ដាប់ព័ត៌មានចិត្តឬចិត្តឲ្យខ្លាំងទៅប្រាជ្ញាយកដឹងការបិទទៀតនិយាយជាស្ដីហ៊ានថាមានភាពអង្អាចឆ្លៀវខ្លាមិនយឺតមិនកាត់ត្រែងក្នុងសំណាក់ចិត្តណានេះនឹងអានសំ5មកបន1ទៅបន4អានសំ20ទៅបន20អានសំ40ចាំបានទៀងនេះបានបងច្រើនណាស់ចឹងស្នៃអកសតនេះឲ្យតែយើងមកស្ដាប់ធម៌គឺយើងត្រូវតែធ្វើសមាធិណាធ្វើសមាធិបដាស្ដាប់បដាបើលើសមាធិស្ដាប់សមាធិចម្រើនហានចេញចូលហានចូលដឹងចេញដឹងបើយើងចម្រើនទៅនឹងផ្លាយទៅជាជាមនុស្សបរិស័យនឹងហើយដែលយើងបាសាម្នាក់ម្នាក់ទៅអោសូមតែខ្ញុំបានជួបនឹងព្រះច្បាស់នៅព្រះធម៌នេះជួបព្រះច្បាស់ព្រះធម៌អនាសកម្មពីអនាបានស្ទេយល់ដឹងក្នុងខ្លួនគេហៅជួបនឹងព្រះច្បាស់នៅព្រះធម៌នឹងបានជួបព្រះច្បាស់ព្រះធម៌ហើយបើមិនចាំបានយល់អំពីព្រះធម៌នោះទេជួបថានឹងជួបព្រះមកថាមិនច្បាស់នឹងព្រះធម៌ទេនឹងចឹងនឹងហើមចូលដឹងចេញដឹងចូលដឹងចេញដឹងព្រះសម្ដែងថាបុគ្គលណាឃើញនៅព្រះធម៌បុគ្គលនោះឈ្មោះថាបានឃើញតថាគតពិតបុគ្គលណាបានឃើញថាគតលុះត្រាតែបុគ្គលឯងជាច្បាស់នៅព្រះធម៌ចឹងត្រឡប់ចាស់ត្រឡប់ឡើងគឺយកព្រះធម៌ធ្វើបុគ្គលណាចុះបធរទៅប្រពន្ធអណាចុះច្បាស់នៅបធរដល់នឹងឈ្មោះថាបានពេញប្រពន្ធទៅនឹងសទ្ធាសទ្ធាជឿចំមកជឿសំណំជឿព្រះលើសំលើវិធានមួយយកមកបញ្ជាក់ត្រង់នៃនេះកាលលំពេព្រះសម្មាសម្ពុទ្ធព្រះអង្គគង់វត្តជាប្រពន្ធនៅក្រុងសាវត្ថីក្រុងបានក្រុងគួយចរបណ្ឌា
មានព្រាហ្មណ៍ម្នាក់ឈ្មោះវគ្គលិវគ្គលិព្រាហ្មណ៍ព្រាហ្មណ៍នឹងបានកលិឃើញព្រះកើតចិត្តជាខ្លាំងនឹងរូបឆោមរបស់ព្រះអង្គក៏ឯគុណនំបីមើលព្រះអង្គអត់ដាក់ស្នេហ៍ទេដាក់ស្នេហ៍ទេចាប់ទៅចង់តាពីប្រកាសដល់បាតតែបាតប្រហោះមើលពីមុខមើលរៀងមើលរើមើលបងបាយមើលប្រភពនេះឆ្វេងនេះស្ដាំអែនអន់យ៉ាងណាវគ្គលិនឹងពិនិត្យមានសល់ទេមានសល់ច្រឡោះគឺថាព្រះរាជនរបស់ព្រះគឺមើលអត់មានសល់ច្រឡោះបើបងមើលទៅគឺព្រះនឹងស្អាតល្អទៅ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 តើចិត្តជ្រះថ្លាអត់សោះបានឃើញតាមមើលព្រះខ្មែរសលឹងស្នេហ៍សលឹងព្រះឬឬតាពេលព្រះអង្គបានបានហើយត្រឡប់ចូលវត្តវិញអង្គុយគិតនៅមាត់ស្វាតោអញតាំងតែអញបានឃើញព្រះមកដូចជាអប់សក់មកហ្នឹងមិនចេះមិនដឹងទៅនៅផ្ទះហើយមិនចង់ទៅផ្ទះឡើយចង់ទៅនៅជាមួយនឹងព្រះអញវល់ល្ងាចវល់ខែមកបានដឹងធ្វើមិនបានទៅនៅជាមួយព្រះតើឯងនៅផ្ទះអពតអញ្ចឹងដើម្បីបានឃើញព្រះជាប្រកបដីគ្រប់អរិយបទ4ដីដើរថោងអ្វីមានអត្តន័យជាមួយព្រះហើយទៅនៅធ្វើមិនគេថាតបួសទៅលោកសំអញ្ចឹងបួសសិនសុំសុំប្រសងគួរបួសហ្នឹងគ្មានបួសអរអាយទេបួសដើម្បីតែឃើញព្រះហ្នឹងឯងមិនបើកពីព្រះប្រាក់ហើយក៏បួសទៅហើយដល់តែពេលបួសហើយយិតយោមពុទ្ធបរិស័ទទាំងឡាយវគ្គលិភិក្ខុតាំងពីបួសមកអត់មានរំពឹងខកត់ខឃើញខអីអត់សម្រាប់ក្រំតអរិយាបទអង្គុយទៅមើលព្រះឬឬក្នុងនាមព្រះនិតមកវគ្គលិភិក្ខុណាចាស់គាត់ទៅតែមើលមកមើលហើយមើលទៀតមើលហើយមើលទៀតមើលមិនចេះឆ្អែតមើលមិនចេះអស់ចេះតែមើលមកឆ្ងាញ់នឹងមើលមានចិត្តនឹងមើលរីករាយនឹងមើលច្បាស់លាស់នឹងមើលសប្បាយនឹងមើលសប្បាយនឹងទៅតែប្រឹងមិនទឹក3ខែបានតាមមើលហ្នឹងតាមមើល3ខែហើយព្រះលោកអត់មានប្រអប់ថាមិនឈឹកលោកចាំលេងលោកមើលផ្លូវចិត្តវគ្គលិកលោកពោថាវគ្គលិកពិខុនេះបើសិនជាមិនបានឃើញថាគុណនោះជាសត្វចិត្តស្លាប់មិនចេះរស់មិនចេះនៅគេហាក់ថាទេហើយលោកចេះតាមមើលផងលោកអត់មានផងតើវគ្គលិកនឹងឆាប់ឆាប់តូចចិត្តឆាប់អន់ចិត្តតាមសួរអន់ចិត្តបងទៅចិត្តហើយព្រះអង្គលោកអន់មាត់ឲ្យលោកទុកឲ្យវគ្គលិទ្ធមានញៀនចាស់ខ្លា3ខែហ៎មើលហ៎ព្រះសង្ឃព្រះគុំព្រះសោតែសំខាន់ព្រះសង្ឃទៀនព្រះសង្ឃស្ដាំព្រះងាកឆ្វេងងាកស្ដាំមើលលោបាត់ធំមើលលោកមហាមើលលោកដល់ខប3ខែបានព្រះលោកពូថាណែវគ្គលិទ្ធអីចោះវគ្គលីឯងអីក៏ប្រកែមើលទៅថាទៅអីម្ល៉េះតាំងពីបួសមក3ខែអត់ធ្វើទៅអង្គុយកម្មដ្ឋានទៅអប់រំចិត្តឯណាក៏
ង្គុយមើលរដ្ឋាភិបាលអាយវាក់លីនព្រះនគរអញ្ចឹងក៏មិនទៅលពលឺធ្វើតម្ដងដល់ទៅពីមើលដល់ទៅពីចិត្តអញ្ចឹងមកធៀបតើពេលចាក់កណ្ដាលខ្លាយបានព្រះលពលថាលោកថាយកលីប្រយោជន៍អីនៃអ្នកដែលមើលរថាគុណមិនចេះឯងអាចនឹងកាយយោឬកាយនេះហោទេពីកាយស្អីកាយមិនស្អាតមិនបរិសុទ្ធមិនល្អមិនជាទីរីករាយមិនជាទីគាប់ចិត្តកាយកាយប្រឡាក់ប្រដៅស្បថប់បានព្រះនគរលោកដឹងថាណែយកលីចេញឲ្យឆ្ងាយអំពីរថាគុណទៅអ្នកណាឃើញរថាគុណលុះប្រើតែឃើញខុសអ្នកណាឃើញខុសឈួរក៏បានឃើញរថាគុណមិនមែនលោកគុលទីពឹងរថាគុណដោយគឺចិត្តរថាគុណទេអ្នកទីពឹងរថាគុណដោយការឃើញនៅបធរតែរថាគុណបានសម្ដែងហើយរថាគុណសម្ដែងខុសណាវិន័យណាហើយតាមវាអស់នោះយកទៅគោរពតែប្រំបាត់បានគួរឲ្យចេះច្បាស់ដោយខ្លួនឯងអ្នកនោះឯងឈ្មោះតបានឃើញតថាគុណបានកើតជាតិនឹងតថាគុណបានស្គាល់រសជាតិនៃធម៌របស់តថាគុណនេះចាំប្រដឹងរបស់នេះនឹងមានពិសេសមានពិសេសណាស់នេះនេះអញ្ចឹងចាំជួបព្រះក៏ច្បាស់នឹងធម៌ហើយធន់ធ្ងន់ទីធន់ហើយវគ្គនេះលោកព្រះលោកបទូអញ្ចឹងហើយតូចចិត្តនឹកឃើញអោអញខំខឹងស្រឡាញ់ព្រះនឹងមហាស្រឡាញ់អូយតាំងពួកមកដល់ថ្ងៃនេះមានតែមកឆ្ងាយនៅតែផ្ដែអាយអាយនៅរាជិនខំប្រឹងមើលខំប្រឹងគិតខំប្រឹងចិត្តចរល់ថ្ងៃណែបែកទៅណាស្អល់ព្រះមិនទៅចិត្តទៀតស្ដីបទូឯងដេញឯងកណាត់ត្នែអូប្រចាំតើទេគិតដល់សំណាក់ខ្លួនខ្លួនឯងយ៉ាងលិញបាយកំណត់ឆ្កុយទៅខាងកំណត់ខ្លួននោះមិនចង់រស់ទេខ្ញុំនេះជីវិតខ្ញុំរស់នៅប្រអប់នៃរស់នៅប្រអប់បានការរស់នៅព្រះដេញព្រះទទួលព្រះថាឲ្យនៅចិត្តធ្វើអីតើស្លាប់ខ្លួនហើយមិនទៅទេផ្ទះទៅណាក៏មិនទៅទេគឺសញ្ញាចិត្តថាងងប់ល្អសំជាតាមចិត្តទៅសង្កត់ទៀតលេខដាក់ខនម្ដងវាគលិឡើងទៅកាន់ក្នុងគិច្ចកោតដល់ពួកខ្ញុំមកស្រួលមកហើយគាត់ទៅលោតបំផើខ្លួនតម្លាក់ខ្លួនពីកពូលភ្នំមកដើម្បីឲ្យខ្សែជីវិតទៅជ្រុះទៅល្ងាលទៅបាក់ដៃបាក់ជើងទៅបាក់តកងប់ទៅនេះចិត្តបាច់ហ្នឹងថាតែបានចិត្តព្រះអូចិត្តណាអត់ដល់ទៅអញ្ចឹងទៅដល់ពេលទៅដល់លើកពូលភ្នំរៀបរៀបលោដែរលើកជើងមកខាងកុំលោដែរព្រះលោករំពឹងមើលតអព្រះកលិទៅណាយណោះចាក់តែពេញយកកលិនៅលើកពូលភ្នំគិតលោខ្លួនសំឡងហ៊ីអ្នកយកបតកោមថាគុណនេះបើសិនជាមិនបានហៅរកមិនមានការរកអានអំពីថាគុណទេអរថាគុណនេះមកជាលោសំណាប់គុណបាច់ក៏បនិស័យជាប្រអរហន្តដូច្នេះថាគុណត្រូវហៅរកហើយនេះលើកជើងមកខាងក្នុងលោតហើយព្រះអង្គលោកប្រកែព្រះមានតែដូចជាណា
សម្ដែងបរហាផ្លែមានរូបមួយហាក់ដូចជានៅចំពោះមុខនៃចក្រលិនៅកណ្ដាលនៅបែកផ្នែកកណ្ដាលអកាសនៅចំពីមុខមកអង្គនោះចេះបែកទៀតរូបអង្គនៃគណៈប៉ុណ្ណេះទេរូបប៉ុណ្ណោះប៉ុន្តែលោកខ្លែងរូបមួយទៀតអយ្យកលិឃើញនៅស្ដីហាក់ដូចជានៅក្នុងទីចំពោះមុខមកនេះកពីមានគ្រប់កពីនោះណាបើព្រះលពតឲ្យយើងឃើញហ្នឹងព្រះអង្គឯងទៅណារួចយ៉ាងនេះច្រើនម្ល៉េះម្ល៉េះម្នាក់ក៏ចង់ឃើញព្រះម្នាក់ក៏ចង់ឃើញព្រះសារៈពេញប្តីនឹងនិទិសមិនអញ្ចឹងព្រះអង្គមានម្ងឯងនៅសន្តិភពនេះប៉ុន្តែក៏ចេញរូប100 120 1000 2000ឲ្យសារៈឃើញហាក់ដូចជាឃើញនៅទីចំពោះមុខហើយពោលទេសនាថាវគ្គលិទ្ធិធោអ្នកចូលមកកណ្ដាលគុណយកយកយកលីតិខោអរឃើញព្រះពលហៅថាមានយកលីតិខោចូលមកកម្មថាគុតក៏ប៉ុណ្ណឹងបាក់សម្លាប់ខ្លួនព្រះតលីតាទេទេប្រមោព្រឹងរួមព្រឹងស្បែកស្បាយចិត្តណែខ្លួនឡើងលើអាកាសគុំហើយផងដាក់ថោមកទេសនាទីទៀតទៅចូលប្រថៃលក្ខយកលីតិខោវិចារណាប្រកបទេសនាតាមបច្ចៈថាដែលចង់ត្រាស់សម្ដែងហើយក៏បានសញ្ញារាប្រផលផងណាអើក៏ហោះឡើងលើអាកាសទៅស្វែងប្រគំសាសនានៃព័ន្ធរបស់ឯណោះពោធិសាស្ត្រថាតែគំទៀតបាទនោះនៃប្រកាសដាក់ពោធិសាស្ត្រគុណបារមីព្រះជាម្ចាស់ខ្លៃចេះប្រោះប្រានទុតិផលចាអំពីសង្ការប្រកបដោយចិត្តវេទនីនេះរឿងនឹងហើយលើកមកបញ្ជាក់ថាបើចង់ឃើញព្រះក៏គឺសមាធិគឺសមាធិណែពេញព្រះទៅចឡំពេញបាអមៃយោណាតិចមិនមិនទៅតែឃើញឯណាឃើញឯណីវោទៀតណែអត់ពេញអត់ពេញខណាកុំតែឃើញអូយបើអនុខោសេទេបុកទេវតាទូឯកនេះទូឯកនោះអង្គព្រៀងអង្គលក្ខអង្គគ្រោះតំណាក់អង្គនេះអង្គនោះអ្គើយទៅដល់រហានចេញដឹងចូលដឹងចេញដឹងចូលដឹងចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងជាមើលយូរយូរដល់រហានកណ្ដាលអត់ទៅអត់ទៅទៅនៅទៅដឹងដឹងយូរយូរទៅស្ងប់ស្ងប់យូរយូរទៅរឹករឹកយូរយូរទៅកើតឃើញកើតឃើញលឹករហូតដល់ស្ងប់ស្ងប់ចិត្តពលិយទៅតែប្រចាំណោខំខាព័ត៌មានទៀងមែនទៅអនិច្ចាវត្តសង្ខារាសង្ខអខតឡើងទៀងដែរពិតមានកិរិយាកាលឡើងហើយតែរត់ទៅវិញធម្មតាចាំបើរត់នៅសង្ខារទាំងអស់ណែហើយទៅបានដោយសត្វរយ៉ាងចិត្តប្រដំនៅនិព្វានវិរិយៈនិរោធៈបរិនិស្សៈលែងឆ្លាញ់លែងអត់លែងចត់ចង្កាក់ក្នុងសង្ខារធ្វើបង្ើលសន្តិហើយអីតាមតើប្រាំចាំកលបីធ្វើបន់ធ្វើទៀងរកទីចឹងជីវិតចាំម៉ែចាំឪចាំបងចាំបងចាំកូនចាំចៅចាំយាយចាំមិនអេណេះទីផ្លូវនោះនេះអេណេះដាទៀតស្មិចទៅស្មិចមានពីរស្មិចមួយស្មិចស្ងប់ស្មិចឃើញសោះហើយស្មិចមួយទៀតស្មិចមិនឃើញស្ងប់វាទៅជាវាទៅជាឡប់ទៅវិញស្មិចទៅជាឡប់ឡប់ដែលជាដែលដឹងអីចេះទៅឃើញនេះឃើញនោះទៅពីទៅពីឃើញទឹកពេញដីទៅអានឹងដើរហើយផ្លូវខុសទៅជាស្រី
នេះនឹងហើមចូលដឹងចេញដឹងចេញវែងដឹងចូលវែងដឹងចេញផ្លៃដឹងចូលផ្លៃដឹងហើយយកធម៌នឹងទៅចម្រើនឲ្យស្ទះល្ងាចឡើងផុតពីការងារអស់ទីចិនជីវិតទៅបើអ្នកនៅស្ទះថ្ងៃសិល8ទៅអតិថានសិល8ទៅយើងតាមសិល8សិល5យើងតាមជើងសិល5តាមសិល5អតិថានសិល5ព្រះគុំព្រះហើយទៅខាងសិនហើយដូចជឿស្ដាំទៅលើជឿស្វេនឹងកលកាយសំប្រមោចិត្តដាក់ក្នុងខ្លួនដល់ហើមចេញវែងដំចូលវែងដំចេញវែងដំចូលវែងដំចេញវែងដំចូលវែងដំចេះធ្វើចឹងទៅតិចមែនទៅច្រឡំទៅអង្គុយខាចេញវែងដំចូលវែងដំចេញវែងដំចូលវែងដំចឹងហ៎អាត្មាព្រៀងកម្មឋានទៅមុននោះលោកយាយខ្លះក៏ស្ដាប់អាត្មាបានមកហើយអង្គុយចិត្តដង្ហើមចេញដឹងចូលដឹងមកស្មាធិចឹងចេញវែងដឹងចូលវែងដឹងហើយដល់ប្រកបទៅអង្គុយផលក៏មានចិត្តដង្ហើមចេញចិត្តគាត់ថាចេញវែងដឹងចូលវែងដឹងចេញវែងដឹងចូលវែងដឹងឆ្ុយទៅណាក៏បាត់ទៅអានឹងទៅចម្រើនចេញនេះតាមការពិតមិនចាំនិយាយចឹងទេចាំនិយាយតែស្មារតីជើងរលឹកនៅដង្ហើមចេញចូលពេលណាដល់ដង្ហើមចេញមកដឹងចូលទៅវិញដឹងចឹងតែចំណើផ្ទះនោះញាតិញោមពុទ្ធបរិស័ទមកស្ដាប់ផងហ្នឹងមានសិល5មានសិល8វិញ្ញាណនៅវត្តផុតមកគេនៅមួយគ្រូនោះណាហើយដល់តកើតធរក្នុងខ្លួនណាទៅដល់កើតហើយវត្តធរហ្នឹងមិនថាសិល5សិល8មិនថាស្ដេចមិនថាចាំថានៅវត្តមិនថានៅផ្ទះទេឲ្យតែប្រណិប័តចំប្រណិប័តអរប្រណិប័តទៅតែឃើញធរឃើញមិនអីលើស្មាប្រាក់កន្លែងឃើញខោពេលណាដែលចិត្តយើងតម្កល់ស្មាដីដាក់ក្នុងខ្លួនដល់ហើមចេញដឹងចូលដឹងយូរយូរទៅស្រាប់តែដល់ហើមយើងឡើងចុះវឹងវឹងឡើងវឹងចុះវឹងឡើងវឹងចុះវឹងដល់ហើមយើងវាឡើងវាចុះដល់ស្វ័យប្រវត្តិដល់ខ្លួននេះពេលដល់កើតតែចាប់ដើមកើតហើយអញ្ចឹងដល់ពេលខ្យល់វាឡើងចុះឡើងចុះអញ្ចឹងសតេយើងតាមខ្យល់ហ្នឹងតាមខ្យល់តាមយូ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 ទៅបែកញើសខ្លះអីខ្លះអញ្ចឹងទៅបែកញើសខ្វះបែកញើសស្នាស់បែកញើសខ្លួននាំឲ្យសុខភាពល្អនាំឲ្យស្រួលខ្លួនមួយទៅដល់ចម្លើយូយូទៅសង្ហានជាក៏ខ្លីចុះនេះខ្លីដល់ខ្លួនវាខ្លីចូលខ្លីចេញឲ្យយើងដល់ហ្នឹងយើងដឹងខ្លីចូលខ្លីចេញម្ដងចេញដឹងចូលដឹងប៉ុណ្ណាស្លៃដល់ពេលចម្លើនចូលយូរទៅសត្វផ្សោតក្នុងកាយយើងកើនទៅពូនឡើងកើនដល់ញាតិយើងខ្លះមកជួបហើយមានមានជួបហើយមានតាំងមកមានតាំងមកមានតាំងទុំមានតាំងស្បាមានរសាតណេះមានរសាតណោះរសីវសិទ្ធក្នុងខ្លួននោះឯងចិត្តតែមានការបរោបហែអញ្ចឹងបើសំណងខែយើងគិតធ្វើមិនទៅចោះមនោសំណងក៏យើងកុំរវល់គិតតែពីដង្ហើមចូលដង្ហើមចេញទៅអារឿងលំអរឿងអេះរឿងអីកុំរវល់ក่อนកុំរវល់ចេះតាមខោយូរយូរទៅខោនឹងពូនពូនទៅលហើយលហើយស្បាតិចស្បាតិចព្រោះតិចកាយខ្យល់ក៏បាត់ដៃចេញតិចតិចទេតិចស្មាត់តិចដឹងតិចសួរតិចសំណោះខ្យល់ក៏ល្អិតកាយក៏ស្ងប់ទុកវេទនាក៏គ្មាន
អង្គុយស្រួលណាសុខស្រួលណាបច្ចៈស្រួលណាហ្នឹងឯងកើតធម៌ហ្នឹងកើតចឹងហើយតាមលើតកចក់ក្នុងខ្លួនបានហើយកុំចង់ឃើញរូបខាងក្រៅហើយកុំយកការយកសក់ធ្វើជាហុកត្រូវយកធម៌ដែលមានគ្រូមានអាចារ្យដូចជាប្រើដាក់ជាហុកកុំយកខោយកសក់ជាហុកបើយកខោយកសក់ជាហុកយូរយូរទៅជាឆ្វេងហើយដែលផ្លូវខោយយាយយូរទៅជាបារមីបារមីតាមកអស់ទៅទៀតទៅមុនដំបូងយើងចេះជឿទៅចេះដឹកនាំចិត្តយើងបានចេះទៅហើយទៅយូរយូរទៅចន់រូបស្មោះកំពើហើយមានទាំងអមមើលអីមនុស្សចាស់ចំណាស់នេះទៅហើយទៅរំឲ្យក្មេងមើលអត់មានភ្លេងរំពងសោះខាតមកជាទៅទីជាថើទៅជាកើតទៅជាស្មោះព្រៃបីស្បាច់បងបាក់នៅដើមឈើទៅដើមព្រៃតោះទៅទីពឹងមិនប្រកបអញ្ចឹងបានជាសម័យព្រះមានព្រៀងមួយហៅអាគីតតព្រះអ្នកត្រង់គាត់នឹង500នាក់ណាអាគីតតព្រៀង500នាក់អាគីតតព្រៀងហ្នឹងបោះរបៀបនេះតបហ្នឹងទៅតាំងអាក្រុមទៅ21អើនៅផ្សេងមានបងមួយនៅក្បែរបងនោះមានញាក់មួយមាននឹងកាតាធូខលព្រះជនសាលោកមើលព្រះជនសាប្រមាលមើលប្រមាលមើលគឺឧបនិស័យព្រោះឧបនិស័យរបស់ទីតបព្រៀមគឺថាព្រះសម្ដេចអរហន្តអង្គលំគុយសមាធិគង់សមាធិចិត្តព្រឺរំពឹងមើលទៅឃើញពួកអាទិតតព្រៀននឹងព្រះសម្ដេចអរហន្តផលតាមតារយៈនៃព្រះមហាមេគលៀនព្រះទីកតព្រៀននោះគាត់អត់មានស្មឃើញខលទេគាត់បោជាដីស្បាច់គាត់ស្វាយគុំដើមឈើព្រៃត្រឹកសាលតាគាត់ដឹកភ្លើងអង្គនេះទេគេហៅកាន់សាសនាខាងក្រៅនោះរកកបត្តិមិនឃើញដឹងតាណាគាត់ហ្នឹងអញ្ចឹងអាទីកតព្រៀនដឹកនាំកូនសិស្សឲ្យទៅជឿឲ្យតបន់ខ្លួនអង្វរអរហ្នឹងនឹងដើមឈើតូចដើមឈើធំនឹងពេលយកដីស្បាច់ទៅទីពឹងយកប្រាក់ទៅទីពឹងយកគល់ឈើទៅទីពឹងយកកងតូចតូចទៅទីពឹងកងថ្មទៅទីពឹងទៅបើយើងនិយាយភាសាសាមញ្ញយើងថាថ្ងៃវាថាជាខ្មោចជាអ្នកតាជាទេវតាជាដើមឈើដើមព្រៃបង់ទៅនឹងបោកធ្វើបលីកម្មដាក់ដងដាក់ទៀនដាក់ទៅចោលដាក់ធូបដាក់លៀកដាក់នេះដាក់នោះបូជាបើពួកនោះនេះជាទម្លាប់ពីដើមទៅដល់មកហើយព្រះលោកព្រះអង្គគឺចតុព្រះផ្លូវណែដើមនោះមិនតាមចាក់ទុកទេព្រោះផ្លូវនោះមិនបានផុតបាត់ល្អទេជាផ្លូវប្រកបដោយភ័យកាត់ចាក់គឺស្លាប់មិនចេះចប់អញ្ចឹងលោកព្រះមហាមុគលឿនឲ្យទៅប្រកណែមហាមុគលឿនត
ដែលថាណែនៅកលៀងចូលអ្នកបានទៅកាន់អត្រណគឺសត្វព្រៀងដែលបីញ្ញាគឺសត្វព្រៀងនៅផ្ទះណាហើយផ្ទះខ្លាក្នុងសត្វណានៃកថាគុណតាមហានរិទ្ធខាងគបក៏បងគុំគុំសบายចិត្តណាគុំគុំសំកាត់ស្បែកគុំលៀងវឹងក៏បានមហាពិធរិទ្ធពិខុមហារិទ្ធមហារិទ្ធតបាទៀងទៅចិត្តទៅខាងកន្លែងពួកអគីសត្វព្រៀងតែមកលឿនដល់លោកអាចារ្យអគីសត្វព្រៀងអាត្មាខ្ញុំចង់ຕ້ອງឆោកសម្រាប់នឹងមយុបានទេតែទេសត្វណទៅឆ្ងាយទៅជាប្របៃអ្នកទឹកពមានណាទៅក៏មកវិវោចិត្តអីខ្ញុំចង់ស្គាល់កន្លែងដែលកន្លែងខ្លួនទេអមុកលឿនតោព្រាមម៉ៃព្រាមយើងណាស់មោះដូចគ្នាណាគោវិតរោគោគ្នាវាសេះវិតរោសេះគ្នាវាតមីវិតរោតមីគ្នាវាកុហកតរោកុហកគ្នាវាចូលយើងណាស់មោះដូចគ្នាយើងរកគ្នាយើងទៅទៅនៅចែករកអីឯងក៏មួយយើងក៏មួយដូចគ្នាយើងចែករកគ្នាសត្វនេះក៏គុំរកគ្នាចែកទៅនៅជាមួយគ្នាកើតតើកូនគួរតរោកូនគួរសេះរកតរោកូនសេះអគីសតហើយមែនណែនិយាយដូចទៅតែចាំអីយើងឲ្យសម្រាប់នៅជាមួយយើងអគីសតថាសមណៈនេះអញឲ្យបេតរាចាំឲ្យណោះតបេរួមមួយនៅមាត់ទឹកកន្លែងពោះនេះរីកកន្លែងពោះកាចាហើយបងឲ្យពោះស៊ីរបស់នៅសមណៈណោះយើងតលរួមមួយនៅមាត់ទឹកសត្វតែដឹងដល់ទឹកដល់មកលៀនក៏តែតឡងទៅគេផើផើតឲ្យពោះទីដែរនេះរេយើងទៅតាក់នេះខំទៅមហាមកលៀនសិតមកវឹងមកវឹងមកតាមឡើងរឹកពោះចិត្តភ្លើងឆាច់មកមកទៅពុះមកទៅភ្លើងប្រមុខរៀនតំណែងបរិហាទុបកមកព្រឹកដាក់ចិត្តទៅវិញផ្លែទេបំផុតចាក់នេះនឹងប្រមោយត់បាក់ផ្លប់ដល់ចិត្តឈឹងអត់និយាយមកកាន់អាគីតតាអីតាមដាក់មកវិញណាមិនខំតមកវិញណែមួយក្នុងបាតយើងណាមួយគេចាប់ញក់ទៅក្នុងនោះអីតាមដាក់នេះប្រកែមែនណោះប្រកែមែនអញ្ចឹងណែគ្រូស្មួយគ្រូខ្ញុំឈ្មោះសមណៈគ្រូដប់អុយតូនសះប្រកែលឹងចាប់តម្រង់គ្រូប្រកែសមណៈទៅឯងបានអាប៉ុណ្ណោះចាប់ប្រាក់ផ្លែស្នាផ្លប់ផ្លែចាប់សម្ដែងខតាពីគាត់ប្រវត្តិកោខសក់បាក់តទៅដល់ស្មុងសក់តទៅលះបង្ការបូជាភ្លើងលះបង្អ្វីទៅលែងទីស្ងព្រៃប្រសាទតាវត្តបោះបើមកបាយគុំប្រសាទតាហើយប្រពោះក្នុងសាសនានៃព្រះអង្គសម្រាប់រហត្តផលនេះនេះទីស្ងដល់ពេលមិនផ្សេងទេបានតែយើងគួរសពថ្ងៃថាណាស់មេសរណំអញ្ញាំងគុតធម៌មេសរណំទីពឹងរបស់ខ្ញុំខ្ញុំមកកាត់ណាស់ទៀតមានតែប្រពុតឲ្យជាទីពឹងរបស់សាររបស់ខ្ញុំកាត់ណាស់នេះស្ដាប់ឲ្យចំប៉ុណ្ណឹងនេះនឹងបង្វើជំនឿយើងដែរចំព្រះព្រោះពីសម័យខាងដើមមានព្រៀង500យ៉ាងទីពឹងអរុករៈទីផ្ដាល់ព្រៃព្រំព្រំថ្មណាស់ស្វែងរកទីពឹងតាមព្រៃតាមទឹកទីផុតពួកព្រៀងទាំង500អ្នករបស់កាលអរហើយអ្នកបង់កាលអស់មកទីពឹងព្រះមកបាយគុំព្រះពួកក្នុងសាសនានៃប្រាំហើយបានជឿទៅលើកម្មហើយផលទៅលើតែចក្ខុហើយចំណងកម្មខាងបានទៅអរហត្តផលនេះ
នេះទីប៉ុណ្ណឹងទៅបានផ្សេងចាក់ទុកនមស្ការព្រៃភ្នំក្រំថ្មខាងក្រៅជាទីពេញគ្មានដីសក់ទេមានទីបំផុតនៃទុកទេទីប៉ុណ្ណឹងមិនផ្សេងទេណាមិនមានផុតទុកទេនៅវិលវើក្នុងវិលរបស់រតនសាព្រោះទីប៉ុណ្ណោះយើងមិនបានបំពេញកសលមិនបានធ្វើបន់ធ្វើទៀនអីបើចង់លោកបានអប់រំចិត្តអីមុតមមទេព្រោះយើងមានរបស់ខាងក្រៅទីប៉ុណ្ណឹងទីប៉ុណ្ណខ្លួនឯងបបកលណាមានខ្លួនឯងទីពឹងចិត្តពីខ្លួនទៅអានឹងគឺពពព្រះនេះប៉ុណ្ណឹងជាសារៈសំខាន់ណាស់នឹងមតិមេប៉ុណ្ណឹងអញ្ញងពុទ្ធោមេសំណរងទីពឹងតែនៅចំកណាស់មានទេមានតែពុទ្ធឯងទីពឹងនៅបតារបស់ខ្ញុំកណាស់ដឹងមតិមេសតពុព្រៀនរបស់នៅពីបតតិជាសាសនាផ្សេងហ៎ដល់ពីជឿព្រះម៉ោងណាទៅដាក់ខទៅជឿចាក់ទៅសតណតិមេសតណាស់អញ្ញងណាស់តែប្រកាសខ្លួនណាលែងទីកំណត់ត្រៃអំពីពុទ្ធឯងណភិលេសំណងអញ្ញាំខំបូមេសំណងបរានទីកំណត់នៃចំកណ្ណានេះឡើយមានតែបខនឯជាទីពឹងដល់បសាររបស់ចំកណ្ណាណភិលេសំណងអញ្ញាំសង្ឃោមេសំណងបរានទីពឹងរតីនៃចំកណ្ណាមានទេមានតែបសំឯជាទីពឹងរបស់ចំកណ្ណានេះនឹងមកប៉ុណ្ណេះវិញអានឹងបានដើរទៅរកសុខតាមទោះតែជាបាននឹងបានផ្សេងចាក់ទុកមិនមានផ្សេងមិនមានព្រួយនឹងទៅយើងតម្រង់សភាយើងអ្នកកាន់ពុទ្ធសាសនានេះឲ្យបានជាជាប្រពុតលោកពលថាបាបកាណីចាក់បាបកាំងបលយានការីកលយានណាំសតិអសតិសតិបច្ចកតានិយោអញ្ញមតពុទ្ធបាបការិកបាបកម្មអ្នកធ្វើនៅអំពើបាបគឺអប្រកខ្លួនឯងសម្លាប់គេលួចគេស្រឡាញ់ប្តីគេស្រឡាញ់កូនគេនិយាយកុហកគប់ខោអត់ទឹកបង្គាប្រតិចឬនិយាយផ្ដាសាជាស្មោះជាព្រៃដីផ្ដាជាអរុបរៈជាក្នុងជឿននេះជានោះអានឹងអប្រកខ្លួនឯងបាបការិកបាបកម្មទៅជាជិនមិនខារទេកលយ៉ាងកលយ៉ាងការីកលយ៉ាងណាំធ្វើល្អបានសេចក្តីល្អខ្លួនឯងអ្នកធ្វើល្អបានកិត្តិយសខ្លួនឯងបានសេចក្តីបរិសុទ្ធខ្លួនឯងមានជំនឿជឿជាក់ខ្លួនឯងគាត់ខោទេវតានាំឲ្យតកាយទេវតាមាន5សទ្ធាសីលសត្វចាក់ទៀតបញ្ញាសទ្ធាជឿទៅលើកម្មហើយថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់សទ្ធាសិលកម្មផលឲ្យបរិសុទ្ធសិល5កម្មសិល8ឬក៏ចូលដល់សត្វឧស្សាហ៍កាត់ខោឬរឿងបណ្ដោះបញ្ញាកើតសមាធិចាក់ជាលះបង់ធ្វើបន់ដល់គ្មានការអាឡោះអាល័យគឺស្ដាយស្មោះអស់ពីចិត្តអស់ពីផ្លូវបញ្ញាអរំចិត្តបើកើតលោកតោសាមោះហ្នឹងដល់ខោនៅឯកាយទេផ្ដាខោ5ហ្នឹងបើយើងមានខោ5យ៉ាងហ្នឹងគឺមិនកាយទេផ្ដាតែមកទៀតបានលើញាប់ផោខោ5យ៉ាងជាបាតចិត្តឬមកសត្វធាតុធិបច្ចតានលេងអញ្ញមសត្វធាតុដីបរិសុទ្ធមិនបរិសុទ្ធនៅលើខ្លួនឯងណាខ្លួនទីពឹងខ្លួនទៅកើតឋានចូលក៏ខ្លួនឯងទៅកើតអរូបខ្លួនឯងកើតព្រះខ្លួនឯងកើតជាសត្វដែលឋានខ្លួនឯងកើតនោះទេដាក់ខ្លួនឯងខ្លួនឯងជាអ្នកសម្រេចវាសនាឲ្យខ្លួនឯងកម្មណាដែលខ្លួនធ្វើកម្មនឹងវាជាបច្ច័យកម្មនឹងវាជាអ្នកឲ្យផលដល់ខ្លួនគេនេះខ្លួនឯងទីពឹងខ្លួនឯង
អត់មានព្រះណាមកពនាបាទប៉ុនប៉ុនទៅយើងទេណាអត់តែជឿថាមានព្រះទទួលបាទប្រកាន់ជំនួសយើងយើងធ្វើបាទខ្លួនឯងហើយយើងជឿថាព្រះចាំទទួលបាទតើប្រចាំទៀតទេឥឡូវយើងនិកិតវិជាសាស្ត្របន្តិចមើលយើងគិតវិជាសាស្ត្រនេះសុភាវៈបច្ចុប្បន្នបាទឥឡូវខ្លួនយើងប្រឡាក់ខ្លួនយើងទៅនោះទឹកខ្លួនឯងដោះស្អាតនឹងអនាគតມັນយើងមិនថាខ្លួនឯងអញ្ចឹងបើយើងប្រឡាក់ខ្លួនយើងអត់ទៅនោះទឹកទេមានទេនោះទឹកទៅនោះសួរថាតើយើងស្អាតទេអត់ទេមិនទៅប្រឡាក់ខ្លួនដែរឥឡូវខ្លួនជាខំចិត្តក្តៅណាមាអ្នកក្តៅអ្នកលោកនិងអ្នកតនីអ្នកតនីថាតើឯងលោកទៅចាំខ្ញុំក្តៅជំនួសនឹងស្មានទៀតថាតើឯងធ្វើបាបទៅចាំខ្ញុំទទួលបាបជំនួសយើងគិតមើលអ្នកតនីនោះថាតើអ្នកលោកអ្នកតន្ត្រីអ្នកនឹងណាមាអ្នកក្តៅអ្នកលោកជាអ្នកក្តៅរឿងទឹកគឺចឹងនឹងជាសច្ចៈទៀតមកតែយើងលោកភ្លើងយើងក្តៅខ្លួនឯងរលាកខ្លួនឯងហើយតែយើងខ្លួនឯងអ្នកអង្គុយមើលអ្នកចាំតាមអីលោកទៅខ្ញុំក្តៅតែនឹងក្តៅជាមួយយើងដែរទេអត់ទេពួកកាយយើងខ្លួនវិញ្ញាណយើងខ្លួនយើងធ្វើបាបចិត្តយើងធ្វើបាបស្លាប់ទៅតាមណាតកើតរស់ទៅនោះណាទៅជំនឿទៅនឹងហើយនេះចិត្តយើងធ្វើបាបដល់ពេលយើងស្លាប់ទៅនេះរូបរាងកាយយើងបែកធ្លាយទៅវិញ្ញាណចុះប្រុសទៅនេះមានណាកកើតរូបជំនួសព្រះជំនួសអសរកាយជំនួសដេរិកាជំនួសបើមិនទេកើតជំនួសបានអានឹងជាគណីបាបហើយប៉ុន្តែទៅស្លាប់ប្រុសទៅវិញ្ញាណចេញប្រុសច្បាប់តាមយថាកម្មអស់បានអញ្ចឹងអ្នកដែលនិយាយនោះគ្រាន់តែលួងលោមចិត្តក្រមតែជាមធ្យោបាយមួយឯងដើម្បីដឹកនាំមនុស្សប៉ុន្តែមនុស្សចិត្តទៅយល់ផ្សេងទៅឧទាហរណ៍ថាមនុស្សធ្វើបាបច្រើនពេកបើបាបច្រើនពេកចឹងទៅបានដឹងអំពីបាបនោះហើយអ្នកថាដឹកនាំណាម្នាក់ប្រើល្បិចកលកដើម្បីមនុស្សនឹងកើតទុក្ខមកឯណែធ្វើបាបទាំងអស់ចាំយើងតនីយោឲ្យរួចខ្លួនប៉ុន្តែកុំធ្វើទៀតណាកុំធ្វើបាបទៀតអ្នកជាមកជួបាយរបស់អ្នកតែងទៅអ្នកដឹកនាំដើម្បីរួមចិត្តយើងដែលជាអ្នកធ្វើបាបដើម្បីឲ្យវាស្រាមលែងថៃលែងចិត្តទៅនឹងវិធីឆោតបាបវិធីបញ្ឆោតចិត្តឲ្យយើងចុះរួមឲ្យកុំឲ្យថៃពីបាបដែលយើងធ្វើហើយហើយកុំឲ្យធ្វើបាបបន្ថែមរឿងពិតអញ្ចឹងទេរឿងនៃថាគលាបាបរឿងលុំលុំចិត្តទេហើយយើងបានគិតអានគេគលាឲ្យចិត្តទៅយល់ហោអាបាទជន់មិនគឺតនីហើយបើចឹងអាបាទជន់ទៅគឺតនីបានណាបើចាញ់ចិត្តពីគួយចំណាប់បាត់ដូចគេចាប់គុណកូនគេពុទ្ធអរអត់ទឹកប្រដពួនមានគឺតនីបានដែរនេះយ៉ាប់ទៅតាមហ្នឹងមិនខារតិចំទួហើយហ្នឹងមានរឿងមួយពីសម័យព្រះមានវិទ្យាសាស្ត្រតែលួងលោមចិត្តបានខ្លះប៉ុន្តែមិនមែនត្រង់ត្រង់ទេណាមានមនុស្សម្នាក់ហើយមានពេជ្ឈឃាត
ដែលចោរចោរកាត់ជាតិចោរជាតិចាក់តាមពិសេសបរោះគាត់ហ្នឹងមានន័យថាបរោះមានចំធូនប្រហមជាអ្នកសម្លាប់ចោរនឹងបរោះហ្នឹងសម្លាប់ចោរពេជ្ឈៈពីដើមមកក្រុមចោរណាបរោះហ្នឹងក្រុមចោរទេដល់ដាច់ចាក់ចោរបាន500មកដល់បរោះហ្នឹងមកអើចោរមិនដឹងទេមកអោតណ្ណាជាសម្លាប់ចោរតើគួរចោរតណ្ណាជាសម្លាប់ចោរនេះឯងយើងឲ្យឫសួតអញ្ចឹងតាមជាតិកម្មក៏ប្រកបទៀតអញ្ចឹងសម្លាប់ទៅយ៉ាងអញ្ចឹងចោរ500បានក៏សម្លាប់ចោរអស់ក៏សម្លាប់គ្នារត់ចោរអាកកទាំងអស់ក៏កាត់នឹងក្បတ်ប៉ាត់ដាច់ខ្មៅប៉ាត់ដាច់ខ្មៅទឹកក្បတ်ក្បាលអស់បានមានមានមានយន្តថាចោរជាតិកាច់ប្រកមានសង្ឃុំក៏អស់ជាអ្នកសម្លាប់ចោរធ្វើជាតិចោរហើយតែចឹងក៏ខ្លាចទៅជាពេជ្ឈឃាតអ្នកសម្លាប់ចោរឯងមិនតិចទេស្លាប់រាប់ពាន់ឡាប់តាំងពីគាត់នៅពេញកម្លាំងរហូតដល់គាត់ចាស់អាយុ50ឆ្នាំហ៎ដល់ហ្នឹងគាត់ទៅអាកកចោលែងដាច់កាត់មកក្បတ်លែងដាច់ទៅដល់ពីក្បတ်ដៃក្បတ်គេឃើញវាទំនៀបទេគេទៅឈប់ទៅធ្វើការទៅនឹងយើងហៅចុនិវត្តណារប៉ែតណាចុនិវត្តថ្ងៃមួយគាត់ឈប់ពីការសម្លាប់កោតទៅនៅផ្ទះហើយនៅជីវិតគាត់មិនណែបានងូតទឹកឲ្យបានស្អាតខ្លួនយកខោថ្មីអាវថ្មីទេមានអាខោចំខំទៅគង់ហ្នឹងឯងចុះឲ្យដាយឲ្យប្រឡាក់ទៅទៀតតែចឹងគាត់ថាថ្ងៃនេះចិត្តតែងខ្លួនស្អាតនោះទឹកយកសពុតមួយស្ទៀកសពុតមួយទៀតនេះឲ្យចង់ហូបកបលាទៅដាក់គោវាស្បតែគេឲ្យក្រុមគ្រួសារគេចំអិនឲ្យទៅខ្លួនឯងក៏ទៅងូតទឹកត្រឡប់វិញព្រោះនេះចង់ប្រារព្ធដើម្បីហូបពេលឯងព្រះសរីបុត្រស្រីបុត្រការទៅលើកទៅសមាធិមិនចង់មកលោករំខំទៅឃើញល្អតាមរៀបចាក់បើសិនជាមិនបានជាបស្មអញក្នុងថ្ងៃនេះទេតាមរៀបចាក់ស្លាប់ទៅនឹងកើតក្នុងមហានរុដោយសារកម្លាំងខ្លួនសម្លាប់មនុស្សតែបើសិនបានជាបស្មអញតាមរៀបចាក់ស្ដាប់នៅបឋមនឹងទៅរបូតបាបកម្មស្លាប់ទៅដោយសារជាទេវតាស្ថានដល់ខ្លះណែយើងមកនៅព្រៃបឹកប្រឡងមានចុះតោសាស្ត្រជាដែរដឹងដំណើរតាហើយលោកស្គីបាទយើងយកធ្វើដំណើរមកពីវត្តមកប្រកាសមកផ្ទះរបស់កម្មាធិការដែលកំពុងប្រាថ្នាទៅទៅហូបកបលីតែទៅដាក់គូដាក់ឃើញចឹងកម្មាធិការដាក់ពាក្យចាប់ចិត្តថាសម័យខ្លះជួបសំណាក់តែជារបស់ធ្វើបងសម័យខ្លះចាំធ្វើបងតែជាសន្តិជនទទួលឥឡូវពេលនេះអញធ្វើបាបអស់ពីមកចិត្តនេះមានបន្តោះឥឡូវបើជួបព្រះបងត្រូវតែទៅបងហើយអញ្ចឹងមិនហូបទេទៅជាគ្រូប្រទានលោកស្ដាំបងសរិបបាត់ឡើងមកដល់ដោះជាគ្រូនេះដែលបាត់ទៅប្រទានជូនគេប្រទានលោកទៅឲ្យលោកឆាន់យីវិគាត់ធ្លៀនពួកគាត់កោតពីគុកពីគុកពីគុកធ្លៀនពេលខ្ញុំឯងប្រៃបកថាមនុស្សឃ្លានបានមិនអាចបាត់គាត់ចូលបើចឹងលោកពូថាណែតាមវិទ្យាកោបាបនេះលបាបតកូនអ្នកទៅទៅទទួលទៀនទៅតាមត្រឡប់មកវិញពួកជនជាតិនិយាយជាតម្លាប់មួយកាលណាពីមុនលោកទៅឆាំងចឹងម្ចាស់ផ្ទះមកអង្គុយបោះអង្គុយបោះ
ណាមកអង្គុយបាក់ស្វាយប្រទីនលោកប្រទីនលោកឆាន់ហើយអង្គុយបាក់នេះជាតម្លប់នៅស្រុកគេគេធ្វើចឹងហើយជាប្រសល់ហើយល្អទៀតហើយដល់ក្រៃបុតលោកឆាន់អញ្ចឹងហើយក៏បាក់ក៏អង្គុយបាក់ប្រទីនបាក់ទៅដឹងថាបាក់ស្អំគ្រៀមប្រាំចឹងទៅគាត់ក៏ទម្លាក់នៃអាគឹមបាក់គាត់នឹងទៅផ្លឹកនឹងទៅហើយគាត់ទៅហូបបបអសពីលោកមកបាក់ឆ្នាំគូពាក់គូពាក់ទៅអត់ផុតទៅឆែទៅអាទៅបាក់មកបាយគំនិតបាក់តទៀតដល់បាក់តទៀតគាត់លុបខាងចាប់ប្រសិរីពុតចាប់បធទេសនាសំដែងពេកបន់ឲ្យបាក់ខ្លួនឯងទីពឹងខ្លួនឯងមកដល់សម័យចឹងទៅតាមទិវិចាននឹងគ្រាន់តែលឺសូរបន់នឹងបាក់បាក់ព្រះអ្នកធ្វើបាបទទួលផលបាបអ្នកធ្វើបុណ្យត្រូវទទួលផលបុណ្យអ្នកចូលក្នុងខុសបានដើម្បីល្អអ្នកអត់ខុសតែទុកគាត់ព្រួយចិត្តបដោគាត់ថាអូអញមួយជាតិនេះសត្វតែសម្លាប់សម្លាប់ចោលទាំងអស់ស្ដៀងបងណាសត្វដូចជាអញស្មានតែណាទេស្លាប់ទៅតែកើតនោះហើយជាតិនេះអញខោជាតិញ៉ាំបាត់ខុសហើយអត់បានជួបនឹងខុសអត់បានឃើញព្រះថ្ងៃគឺប្រសពអត់ដល់ពេលចឹងទៅគាត់ទៅរៀងក្តៅក្នុងខ្លួនគាត់ល្មិចល្មួលល្មិចល្មួលទៅថាមនុស្សយើងវាមិនផុតតោនផុតនឹងចិត្តប្របាក់ចិត្តអាសត្វអាសោអង្គុយមិនសុខបានប្រិយបត្តនែបានតោះព្រោះហេតុអីបានជាយ៉ាងអង្គុយមិនសុខអញ្ចឹងមើលទៅចឹងនោះដូចឆេះខ្លាំងនេះម្ល៉េះបើប៉ះបោះនិយាយត្រង់អ្នកដល់តែណានេះសូរសម្លេងធំនឹកឃើញបាបកម្មទាំងអស់បាបកម្មទាំងអស់បាបកម្មយ៉ាងម៉េចខ្ញុំជាពេជ្ឈទៀតមួយជីវិតខ្ញុំសម្លាប់តែចោលទៅរាប់ពាន់ក្បាលបើចឹងខ្ញុំគ្មានទៅណាក្រៅអង្គុយនរកទេស្រីបុត្រកថាគិតថាមិនចេះរកវិធីដើម្បីឲ្យចេះខោស្របច្បាប់ដើម្បីឲ្យបាបកម្មស្ងប់ចិត្តស្ដាប់នៅបន្តទៅព្រោះក្នុងអបិធម្មទទួលចេះកោសលវចិត្តនិងអកុសលចិត្តនៅក្នុងសម័យណាកោសលចិត្តកាន់តែអកុសលចិត្តលុបមិនមាននៅក្នុងកុសលទេនៅក្នុងសម័យណាដែលកោសលចិត្តអកុសលចិត្តកាន់តែកោសលចិត្តរលុបមិនមានមិនមានកុសលទេចិត្តមួយកើតចិត្តមើលរលុបអញ្ចឹងបានបាត់នេះមានចិត្តអកុសលកើតតែព្រមពេញកតុកអញ្ចឹងរកវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់នឹកខកបំភ្លេចទៅបាបកម្មគាត់នេះក្រានបាបកម្មគាត់ខោកុសលចិត្តអញ្ចឹងបានប្រិបត្តិសួរថាណែបាបអ្នកសម្លាប់នោះតើសម្លាប់ខ្លួនឯងឬគេប្រើទេក៏មកពុតព្រះអង្គគេប្រើតែដាច់ប្រើបើមិនដាច់ប្រើអញ្ចឹងបាបដែរលើកចោលគេស្គីយ៉ាងម៉េចតើប្រិបត្តិអត់មានគួរថាខ្ញុំពលាបាបទេអត់ទេគាត់ថាអត់នៃគឺប្រើសម្បត្តិចឹងបានដែរអានឹងប្រខោតចិត្តដើម្បីគាត់គិតចេញពីអបតលចិត្តមរណបសល់អូបើចឹងខ្ញុំអត់បានទេចាព្រោះខ្ញុំអត់សម្បត្តិខ្លួនឯងផងគាត់គិតព្រមគាត់មកគាត់ថាបើចឹងផងហើយមិនតំណែងធរទេខ្ញុំគ្មានបានទេពីមុនមកអត់មានបានទេមានតែសេចក្តីល្អទេចឹងហ៎ខ្ញុំទឹងធ្វើល្អពេលនោះខ្ញុំបានល្អមកគាត់យកអត់មានបានខ្ញុំមានសម្បត្តិខ្លួនឯងណាគេទីធ្វើវាថាទីប្រខែគេថាគេប្រើសម្បត្តិចាប់ថាខោដៃគាត់គាត់គិតថាអត់បានទៀតចិត្តគាត់ស្លុកហ្មងចិត្តទៀតស្ងប់ខឹងនឹងបានគេថាយោនិសោមនិតិការៈនឹងអយោនិសោមនិតិការៈ
អាចូលនិសំនិស្សរៈកណាគួរទុកក្នុងចិត្តមិនត្រូវកំណងទេគឺធ្លាប់ទុយនេះតបបហើយអតបសោអង្គុយមិនសត្វទេបើធ្វើចិត្តទៅកំណងអត់អីជុំបើដាក់ផលខ្លងទៅខ្លងទៅគាត់បានជាលោហោដល់អានឡោមខណ្ឌ3មកចូលអានឡោមមានលក្ខណៈវិបស្សនាចប់ផលឡើងកណាក៏ជូនប្រសិរីបោះកាន់បាទៅទីឆាយតែខ្វាយបាទលើកក៏ត្រឡប់ទៅវិញដល់ត្រឡប់វិញយៈកិណីមួយដែលមានទីនឹងតាហ្នឹងចងទីយៈកិណីមួយតាមចងទីព្រោះសម័យនោះគាត់តាមចងទីមនុស្សពលអ្នកការតែទេចិត្តហ្នឹងយៈកិណីហ្នឹងជាស្រីទេចាហើយប្រាប់ពលអ្នកហ្នឹងងាប់ស្រីទេចាហ្នឹងទលេងកាមគុណនៃព្រៃអលិញ្ញាប្រមោមានប្រមោព្រះធ្វើបាបធ្វើខែមទៀតដល់នោះមិនដាច់ចោលខ្លះតែស្នាសុខឲ្យកាត់ទិយៈកណីឲ្យតាមកម្លាក់យៈ9យៈនេះគ្រប់គ្រប់ជាតិចងទីឡោហើយក្នុងចិត្ត9យៈហ្នឹងក៏មានតាមអតិថិដ្ឋហ្នឹងម្នាក់ដល់ពេលឡប់យៈកណីមកឃើញចឹងប្រែកលាគុំជាមេគូមួយដែលក្រៅផ្លូវឯនោះមកឃើញគូមានតែបានចាប់អរំផងដើមដល់នេះគូនោះរត់ទៅបក់គួយចំដើមគុំម៉ាំងស្លាប់ពូកព្រាមមកវិញបានស្លាប់ទៀតក៏កើតនៅជាទេវតាឋានរបស់បាត់ទៅណែនេះកុសលចរលឹកអកុសលចិត្តកើតអកុសលចិត្តលឹកកុសលចិត្តកើតគាត់នេះបាបណែប៉ុន្តែដល់គាត់លែងធ្វើបាបទៅគាត់ធ្វើល្អអញ្ចឹងបានតែល្អទទួលគាត់បានទទួលគាត់ខ្លួនឯងទីពឹងខ្លួនឯងរឿងចិត្តសាសនាអញ្ចឹងមានណាទៅគ្នាបាបខ្លួនឯងបានទេបើចឹងធ្វើមនុស្សខកវាមនុស្សមាននេះបើគ្នាបាបបានទាំងអស់នោះវាតែកើតធ្វើសក្តិគ្រប់គ្រប់គ្នាអត់ហើយណាស់ទៀតណាស់គ្មានទេអ្នកខកតែមានតែសុំទៀងវានោះអត់ទៅជឿថាអត់តែមានគេគ្នាបាបហីមិនអាចទេគ្មានណាមើលគាត់គាត់នៅតែអាយុខ្លីនៅតែមាននៅតែខកនៅតែងប់ពីក្មេងនៅតែអញ្ចឹងដែរចាំបានតែថាអ្នកពលតែគ្នាបាបគាត់នៅប្រឡំប្រឡំដើម្បីយើងស្ងប់ចិត្តទៅដល់ស្ងប់ចិត្តមកព្រាពេលនឹងទៅឲ្យយើងសាកល្អទៅសាកណាស់ដល់ទីខ្ញុំណាស់ណាស់ក៏ប៉ុណ្ណដែរលទ្ធិទៅដល់នេះទៅយើងជំនួយកាយជីវិតដែរដើម្បីកុំឲ្យមនុស្សស្លាប់ឲ្យសាមធ្វើល្អត្រឡប់ទៅវិញទៅអញ្ចឹងប្រើទៀតថាពន្យាបានសត្វជាសត្វទីបច្ចៈកម្មដែលយកឲ្យញ៉ាំរសាទៅជាសេចក្តីបរិសុទ្ធមិនបរិសុទ្ធនៅលើខ្លួនឯងអត់មានអ្នកណាជួយខ្លួនទេខ្លួនឯងទាំងអស់ខ្លួនទីពឹងខ្លួនហើយស្លាប់ទៅទៅកើតជាស្អីខ្លួនឯងទាំងអស់អញ្ចឹងបានណាយើងខំប្រឹងធ្វើចិត្តយើងឲ្យស្អាតធ្វើចិត្តយើងឲ្យបរិសុទ្ធធ្វើចិត្តយើងឲ្យស្ងប់ធ្វើចិត្តយើងឲ្យមូលកុំឲ្យដើរទៅខុសឲ្យត្រង់ជឿទៅលើកម្មហើយនឹងផលណែជឿឲ្យចង់ជឿឲ្យស្ងប់កុំគិតចេញពីកម្មហើយនឹងផលទីពឹងប្រពុតទីពឹងវត្ថុទីពឹងប្រសង់កុំទៅទីពឹងអីក្រៅអំពីប្រពុតវត្ថុប្រសង់ទៅទីពឹងក្រៅអំពីប្រពុតវត្ថុប្រសង់អត់បានទេសឹកអត់មានលេខផ្សេងចាក់ទៅទេដល់តែទៅស្លាប់ខ្លួនឯងទៅកើតម្នាក់ឯងឆ្កៃទេអត់ស្មានទៅជួយខ្លួននេះតើបើទេវតាប្រអិនប្រភពបុយមកកាលណាក៏គ្មានជួយខ្លួនឯងដែរក្រៅអំពីខ្លួនឯងជួយខ្លួនឯងនឹងរឿងពុទ្ធសាសនា
ដង្ហើមចូលវែងដឹងចេញវែងដឹងចូលវែងដឹងចេញវែងដឹងណាទៅធ្វើចឹងធ្វើចឹងទៅដើម្បីបានចិត្តយើងស្ងប់បានស្គាល់សាសនាវិជ្ជាស្រីដឹងនៅរសជាតិនៃបខអត្តរសនិងធម្មរសហើយយើងធ្វើចឹងទៅបើសិនជាកើតស្ងល់កើតខោស្ងល់កើតចិត្តស្ងល់អីបានមាននយាយមាននតាមមានប្រតង់ច្រើននៅក្នុងពុទ្ធមណ្ឌលចេះកម្មដ្ឋានអនាបានសេកម្មដ្ឋាននឹងចេះច្រើនទៀតណាហើយអាចប្រាប់គ្នាបានអាចពន្យល់ប្រាប់គ្នាបានចែកគ្នាដឹងបានល្មមសំគាល់ដល់ការប្រតិបត្តិរបស់ខ្លួនណាស់ទៀតហើយអាចស្វែងរកដីសក្ដិរកខាងសួរទៅរកទីក្បាលណាតាមចិត្តដៃស្នើណាដៃស្នើនឹងជឿចំណែជឿចំហើយស្វែងណាជឿទៅនោះឯងស្គាល់ខ្លួនឯងជឿខ្លួនឯងអញ្ចឹងល្ងាចនេះសូមបង្រៀនប៉ុណ្ណឹងសូមបង្រៀនប៉ុណ្ណឹងគឺថាចិត្តសកត់ធ្ងន់ទៅលើជំនឿណាចិត្តឲ្យចំជំនឿជាមិនជឿចំជឿកម្មនឹងផលចប់ដល់ប្រាក់ខ្លួនឯងហើយតែជឿមិនចំប៉ុណ្ណឹងទេមិនចំទេដូចកងណាវាយចំកងហើយវាយខុសកន្លែងមួយចំខាងកងមួយចំដាក់កងកណ្ដាលបាយចំដាក់កងទៅមិនមុងមុងតែបាយចំខាងខាងទៅម៉ាងម៉ាងអត់ព្រោះអញ្ចឹងបាយចំកណ្ដាលរបស់យើងជឿមិនចំមិនដកខាងខ្លួនទេបើយើងជឿមិនចំប្រំបាត់មិនត្រូវឲ្យខំខ្លួនអើខំឃើញឯងលែងខ្លួនចោលហើយយកអ្នកដទៃទៅទីផងយកខោខាងត្រូវខោអងខោទៅឆ្វេងខោខោផ្លូវអំពីប្រតិមាតាមគុណយកមកធ្វើទុកក្នុងចិត្តថាជាផ្លូវត្រូវនឹងដើរទៅខហើយហើយតែធម្មជាតិទាំងហ្នឹងជាត្រូវឆ្ងាយមែនតើព្រោះពូខុសទៅហើយពូខ្លៃតែទីពីរបើយើងដើរទៅដល់ទៅតែចិត្តហ្នឹងទៅឆ្វេងទៅស្ដាំបើទៅស្ដាំទៅខាងព្រះនិព្វានទៅឆ្វេងទៅចូលដើរទៅដល់ចំឡប់វិញមិនដឹងទៅខុសអញខុសហើយតើដើរតាមមកទីផុតទីទៅត្រឡប់ហើយវិញហើយអត់ដល់ខោទៅតែខាងស្ដាំខោដល់ហើយអំនិតឯដល់ទៀតយ៉ាងណាមិញយើងកើតជាព្រះជាសាសនាជាបទវិន័យជាក្នុងពុទ្ធសាសនាហើយយើងជាអត់ចាំជាអត់ណំតែយើងដើរទៅតែឯងខំចឹងទៅតម្រង់យើងដឹងខ្លួនវិញចាស់ស្លាប់បានយើងកើតជាក្នុងទាំងដឹងផងស្លាប់ទាំងខោដល់អាចជាក្រោយកើតជាមនុស្សមនុស្សតម្លៃតែមនុស្សអត់ស្គាល់អីទាំងអស់ខុសទៅសាសនាតែជាវង្វេងអត់ដល់ពេលយើងយុធ្លាក់មនុស្សយើងតែអនាគតទៅ5ឆ្នាំមានស្បីស្រី10ឆ្នាំឆ្លងអញ្ចឹងអស់ហើយអស់ទីគង់ហើយតម្រង់ជួបក្នុងសាស្ត្រាមេស្រីនឹងឆ្នាំណាទៅណាពួកអ្នកអ្នកប្រាថ្នាចង់ជួបព្រះសាមេស្រីណាប៉ុន្តែខោប្រាថ្នាមេស្រីមានអត់ធ្វើទេអត់ដឹងថាខោប្រាថ្នាមេស្រីខោតនាទេខោប្រាថ្នាមេស្រីខោកពីបត្រៃបរាណឯងព្រះជាម្ចាស់សូមដីប្រាក់ព្រះអាមិត្រីក៏លោកប្រតិបត្តិតាមកពីប្រត្រៃប្រដាក់ទាំងដែរណាតាមនឹងដែរចែកយើងដើរទៅខុសអត់បានជុំព្រះតែប្រាក់